بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته بمناسبة أحتي سرلين تعني يوم نلجأ أم في سترى لا ប៉ុន្តែលេងលះលើកទី3គឺលេងលះជាលក្ខណៈចុងក្រោយដែលច្បាប់សាសនាអ៊ីស្លាមមិនអនុញ្ញាតឲ្យគាត់ជួបជុំគ្នាវិញបានទេលុះត្រាតែមានលក្ខខណ្ឌគឺស្រ្តីនោះត្រូវមានប្តីមួយទៀតសិនហើយលេងលះគ្នាជាលក្ខណៈធម្មតាដោយบ่មានគំរងហើយបានអាចវិលមកជួបប្តីដើមវិញបានប្រសិនបើគាត់ចង់រៀបការសាច់ថ្មីហើយយើងនឹងបញ្ជាក់អិនសាឡោះនៅចុងមេរៀននេះ យើងតេតតូននឹងសមាជិកស្ត្រីប្រភេទនេះអ៊ុលម៉ាបានលើកឡើងថាប្រសិនបើគាត់ជាស្ត្រីដែលពោះពស់មានអាមមានផ្ទៃពោះតែត្រូវប្តីលែងហើយការលែងលึกទី3នេះអញ្ចឹងវាត្រូវមានក្រិតក្រមច្បាប់មួយចំនួនដែលពាក់ព័ន្ធនឹងស្ត្រីនេះហើយដែលគាត់មានសិទ្ធទាមទារໄວខ្លះហើយឲ្យໄວខ្លះដែលជាបន្ទុករបស់ប្តីរបស់គាត់នៅឡើយទី1ក្រិតក្រមច្បាប់ទី1គឺចាំបាច់លឺប្តីរបស់គាត់ ត្រូវតែនៅបន្តគ្រប់គង្គជីវភាពរបស់គាត់ជានិចរហូតដល់គាត់សម្រាកកូនរួចដនសាអីដនសានេះគឺជាទម្លាក់ដំណងមួយដែលនៅបន្តជាប់ដនសាទិរុក្នុងផ្ទៃរបស់គាត់ដែលគាត់ខ្លួនឯងគឺជាអ្នកដែរត្រូវទទួលបន្ទុកធ្ងន់ហើយប្តីត្រូវតែដោះស្រាយមានន័យថានៅប្រកាសការគ្រប់គង្គជីវភាពប្រចាំថ្ងៃដល់ប្រពន្ធរបស់គាត់នៅតែបន្តរហូតដល់គាត់សម្រាកកូនរួចទោះបីគាត់មិនអាចជួបជុំគ្នាវិញបានក៏ដោយ លោកអាប់ឌុលប៊ឺរបានបញ្ជាក់ថាប្រសិនបើស្ត្រីជាប្រពន្ធត្រូវប្តីលែងលះលើកទី3គឺចាំបាច់ប្តីត្រូវផ្ដល់ណាហ្វាក៉ះដរនាងនេះគឺជាការឯកភាពរបស់សាសនាវិទូអ៊ីស្លាមដែលយោងទៅលើបន្ទូរបស់អល់ឡោះហូស៊ុបហានតាឡាដែលត្រង់បានមានបន្ទូថា بسم الله الرحمن الرحيم و إن كنتم أولى حمل فأنفقوا عليهن حتى يضعن حملهن មានន័យថា ហើយប្រសិនបើពួកនាងមានផ្ទៃពោះជោពួកអ្នកសំដៅទៅលើប្តីបរិជ្ញាឲ្យពួកនាងតល់តែពួកនាងសម្រាលកូនរួចនេះគឺជាលក្ខណ្ឌរបស់អល់ឡោះហូស៊ុបហានតាឡាតម្រូវឲ្យប្តីត្រូវតែប្រតិបត្តិនៅអ្វីដែលជាបន្ទុករបស់គាត់បន្តទី2ក្រឹតក្រមច្បាប់ទី2ចាំបាច់លើប្តីត្រូវតែមានកន្លែងស្នាក់នៅផ្ទះសំបានឲ្យប្រពន្ធរបស់គាត់ក្នុងដំណងពេលដែលគាត់កំពុងតែមានផ្ទៃពោះ ហើយត្រូវប្តីលេងលះលឹកទី3លោកអ៊ីបនូកយមបានបញ្ជាក់ថាមានការឯកភាពគ្នារបស់សាសនាវិទូអ៊ីស្លាមដែលយល់ឃើញថាប្តីត្រូវតែមានកន្លែងសម្រាប់ប្រពន្ធក្នុងអំឡុងពេលនេះមានអ្នកអំឡុងពេលដែលគាត់កាន់តំណរហេត្យះដោយការពោះពស់នាយឯងដោយយោងតាមបទធូររបស់អល់ឡោះហូស៊ុបហានតាឡាដែលត្រង់បានមានបទធូលថា بسم الله الرحمن الرحيم អៃស្គីនូហុនណាមិញហៃសាកាន់ទុមមិញវុជឌីគុមមាននេថាជោពួកអ្នកផ្ដាល់កន្លែងឲ្យពួកនាងគឺឲ្យភរិយានៅកន្លែងដែលពួកអ្នករស់នៅទៅតាមលັດតិភិរបស់ពួកអ្នកមាននេថាផ្ទះសំអាងដែលអ្នកនៅផ្ទះសំអាងដែលអ្នកមានលັດតិភិដើម្បីរស់នៅខ្លួនឯងក៏អ្នកត្រូវតែរៀបចំសម្រាប់ប្រពន្ធរបស់អ្នកក្នុងអំឡុងពេលនេះផងដែរ ខ្សែក្រិតក្រមច្បាប់ទី3គឺបំរាមលើសមាជិកសិភាពស្រ្តីនេះរៀបការដរាបណានាងថិតនៅក្នុងអំឡុងពេលនៃការកੰនដំណំដល់ឡាយតែគេអាចប្រើពាក្យដែលបង្ខាញពីបំណងនៃការចោស្តីននឹងបានអញ្ចឹងចំណុចនេះគឺយើងនឹងបច្ច័យបញ្ថែមនៅមេរៀនខាងដើមមេរៀនបតប់គឺចង់សម្ដៅទៅលើថាស្រ្តីសមាជិកសិភាពស្រ្តីដែលប្រ δευ ប្រដីលេងលះលើទី3នេះក្នុងអំឡុងពេលដែលគាត់កੰនដំណំ ដាច់ឆាតគាត់មិនឲ្យរៀបការបានទេឬក៏អ្នកដតីមកចូលស្ដីដឹងគាត់ដោយប្រើភាសាច្បាស់ថាចង់ស្ដីដឹងគាត់ដើម្បីរៀបការនៅពេលដែលផុតអាយុដាច់ឆាតគាត់បានទេព្រោះតែអាចប្រើភាសាជាលក្ខណៈអឺមិនច្បាស់តែជាលក្ខណៈដែលអាចឲ្យសត្រីនោះយល់បានថាបរោះដាច់មកសួរគាត់នេះគឺប្រកាសជាមានបំណងចိုးស្ដីដឹងគាត់នៅពេលដែលគាត់ផុតអាយុតែនឹងអាចប្រាបានហើយអ៊ីនសាឡោះយើងនឹងបជានៅក្នុងមេរៀនមេរៀនខាងមុខនេះឯង កម <laughs> ្មកម្មទី4សម្រាប់ស្រ្តីនេះគឺច្បាប់បានចែងយ៉ាងដូចមួយរីដែរចំពោះការតុបតែងខ្លួនរបស់ស្រ្តីដែលត្រូវប្តីលែងលះ3 3ដងមានន័យថាកាលដែលមេរៀនមុនគឺស្រ្តីដែលប្តីលែងលះនៅទីមួយនិងនៅទីពីរច្បាប់បានតម្រូវឲ្យឬក៏ជាការគបបីសម្រាប់ស្រ្តីប្រភេទនោះគឺគាត់ត្រូវប្រឹងប្រែងតុបតែងខ្លួនរបស់គាត់ឲ្យបានស្អាតឲ្យបានល្អដើម្បីតេកទៀងចិត្តរបស់ប្តីរបស់គាត់ដើម្បីឲ្យវិញមកជួបជុំគ្នាវិញ បតីសម្រាប់ស្រ្តីដែលត្រូវប្តីលែងលះលើកទី3នេះអ៊ុលម៉ាមានការខិលលើគ្នារវាងទស្សនៈមួយថាស្រ្តីប្រភេទនេះក្នុងអំឡុងនៃគាត់កាន់ដំណំនេះមិនតวนផុតពីប្តីមុននេះមិនមែនតែមិនអាចជួសគ្នាវិញបានក៏មិនអនុញ្ញាតឲ្យគាត់តុបតែងខ្លួនដែរតែសម្រាប់ទស្សនៈទី2ថាតម្រូវឲ្យស្រ្តីនេះគឺតុបតែងខ្លួនពីព្រោះបើយោងតាមប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់ទូរសាសឡាមដែលលោកបាននិយាយថា មិនអនុញ្ញាតឲ្យស្រ្តីដែលមានជំងឺនឹងអល់ឡោះនឹងថ្ងៃបរលោកាន់ຕົកលឺសាសអប់លឺពី3ថ្ងៃទេលើកលែងតែចំពោះប្តីគឺត្រូវកាន់ដំណំ4ខែដល់ថ្ងៃអញ្ចឹងនេះគឺសំដៅទៅលើថាសម្រាប់ស្រ្តីដែលអាចកាន់ຕົកសម្រាប់ក្រៅពីប្តីរបស់ខ្លួនមិនឲ្យលឺពី3ថ្ងៃទេប៉ុន្តែបើប្តីរបស់ខ្លួនត្រូវកាន់ຕົកលឺពីឲ្យគ្រប់ពី4ខែដល់ថ្ងៃសិន ចឹងហេតុនេះនេះគឺមានបច្ច័យនៅក្នុងគីតាបប៊ូខារីនិងមូស្លីមចឹងអ៊ុលមាដែលទេសនាទី2បានលើកថានេះជាដំណំសម្រាប់ប្តីស្លាប់វាបង្ហាញថាមិនត្រូវតុបតែងខ្លួនទីអំឡុងពេលលិះឡើយអំឡុងពេលដែលកាត់កាន់ដំណំនេះតែការលេងលះលឿកទី3គឺមិនមែនដោយប្តីស្ត្រីដែលត្រូវប្រៃស្លាប់ចោលទេដូច្នេះគឺមិនត្រូវហាមឃាត់ពីការតុបតែងខ្លួនទេនេះគឺជាទេសនាទី2 នៅក្នុងចំណោមទេស្ណៈទាំងពីរនេះដែលគាត់អនុញ្ញាតឲ្យស្រ្តីនេះគឺតុបតែងខ្លួនលម្អខ្លួនក្នុងទូបីក្នុងដំណាក់ការដែលគាត់កាន់ដំណំកដោចក្រិតក្រមច្បាប់ទី5សមាជិកភាពស្រ្តីប្រភេទនេះគឺត្រូវបတ်បាំងរាងកាយរបស់គាត់ពីអតីតក្ដីរបស់ខ្លួនព្រោះគាត់មិនមែនជាប្ដីរបស់នាងទៀតឡើយទូបីក្នុងអំឡុងពេលដែលគាត់កាន់ដំណំកដោច ចឹងមានន័យថាប្រិយប្រពន្ធកាណាលេងលក្ខគ្នាតលៈ៣ហើយគឺអ្នកដតីហើយគឺអ្នកដតីចឹងស្ត្រីត្រូវតែបិទបាំងអោរ៉ាត់ច្បាប់ដែលកំណត់ត្រឹមកម្រិតណាគឺត្រូវបិទបាំងទាំងអស់ពួកពេលនេះបរោះនេះអតីតជាតិប្រិយរបស់គាត់នេះពេលនេះមិនមែនជាប្រិយរបស់គាត់ទៀតទេចឹងមិនអាចនៅជាមួយគ្នាមិនអាចមើលកលែងដែលអ៊ីស្លាមហាមឃាត់អោរ៉ាត់ដាច់ខាតអត់ទេដាច់ខាតក្រិតក្រមច្បាប់ទី6 គឺស្ត្រីគឺមិនអាចទទួលមរតកពីគ្នាទៅវិញទៅមកបានទេប្រសិនបើសមាជិកនារីក្នុងចំណោមសមាជិកទាំងពីរទទួលមរណភាពអញ្ចឹងមានន័យថាក្នុងអំឡុងពេលដែលកាន់អេដេស្តីផុតអេដេស្តីគឺអ្នកទាំងពីរដាច់គ្នាហើយអញ្ចឹងបើសិនជាម្នាក់ណាក្នុងចំណោមអ្នកទាំងពីរស្លាប់សមាជិកដែលនៅរស់មិនអាចទៅទទួលមរតកពីអ្នកស្លាប់ដែលជាអតីតកាលប្តីឬក៏ប្រពន្ធរបស់ខ្លួនបានទេ ព្រោះអ្នកទាំងពីរដាច់គ្នាហើយខុសពីការតឡាក់មួយតឡាក់ពីរដែលអាចទទួលមរតកគ្នាបានប្រសិនបើស្ឡាប់ក្នុងអំឡឹកឯដះគឺអាចទទួលមរតកគ្នាទៅវិញទៅមកបានព្រោះអ្នកទាំងពីរនៅជាប្តីប្រពន្ធដល់ឡើយដល់ឡែកតឡាក់3គឺកាលណាកើតឡើងនៅតឡាក់ហើយពេលណាគឺចាប់ពីពេលនោះតគឺដាច់គ្នាហើយបើការលេងលះលឿនទី3ហើយគឺมันអាចរោគច្រ្អឹងណាមួយរវាងប្តីប្រពន្ធនេះជួបឈាមគ្នាវិញទេ លើកលែងតែស្រ្តីនោះត្រូវមានប្តីថ្មីហើយត្រូវមានលក្ខខណ្ឌដែលច្បាប់កំណត់ឲ្យដោយយោងទៅតាមបន្ទូររបស់អល់ឡោះសុបហានតាឡាដែលទ្រង់បានមានបន្ទូរនៅក្នុងសូរ៉ាអល់បាការ៉ាយ៉ាទី230ខា بسم الله الرحمن الرحيم فإِن طَلَّقَهَا فَلَا تَحِلُّ لَهُ مِنْ بَعْدُ حَتَّى تَنكِحَ زَوْجًا غَيْرَهُ មានន័យថាប្រសិនប្តីប្រ្តីតលាក់ប្រពន្ធតលាក់នាងហើយ គឺស្ត្រីនោះនឹងមិនអាចហាលលសម្រាប់បរោះជាប្តីនោះទេបន្តពីតឡាក់ហើយនោះលុះត្រាតែស្ត្រីនោះទៅមានប្តីមួយទៀតផ្សេងពីប្តីដើមរបស់គាត់សិនបន្តមកលេងលះគ្នាឬក៏ដាច់ដ ਾਇ គ្នាយ៉ាងម៉េចយ៉ាងម៉េចហើយនោះបានប្តីដើមនេះបើសិនជាគាត់នៅមានមនុស្សចេតនាគាត់ត្រូវស្ត្រីដណ្ដឹងមានន័យថារៀបការរៀបចំការស្ត្រីដណ្ដឹងរៀបចំសីកវណ្ណនេះថ្មីទាំងអស់អានឹងអាចនឹងកើតបានអានេះប្រសិនបើកើតឡើងតឡាក់បីហើយ ចឹងបានជាយើងណែនាំគ្នាថាការតលៈនេះប្រសិនបើមិនចាំបាច់កុំប្រៅភាសាតលៈហើយសោះព្រោះកាលណាយើងថាមួយម៉ាត់គឺចតហើយចតមួយជីវិតតែម្ដងចឹងអ្នកខ្លះក៏ថាហើយថាព្រែកខ្លួនរហូតដល់គិតមកវា៣ដងបាត់ហើយដែលមិនអាចធ្វើជួបគ្នាវិញបានទេតតងនៅក្នុងមេសអាឡាស់មួយគឺមេសអាឡាស់ការតលៈ៣ហើយហើយចាំជួបគ្នាវិញវាតែងតែកើតមានវាតែងតែកើតមានព្រោះសោកស្តាយ និកពីអវ័យដែលជាអតីតលោកភាពលោលលឿនរបស់យើងគ្រូសានេះដល់ការកើតឡើងនៃការតលៈ៣ដែលมันអាចជួញវិញបានចឹងមានការសះស្ដាយចឹងការសះស្ដាយនេះគឺលំបាក់ក្នុងការរោគច្រកចែងណាស់ប្រសិនបើវាកើតឡើងចឹងល្បិចរបស់មនុស្សតែងតែគិតថារោគច្រកចែងដើម្បីអីដើម្បីឲ្យបានជួបជុំគ្នាវិញចឹងយើងមើលអវ័យដែលជារូបភាពនៃរោគច្រកចែងនេះគឺ យោងតាមអាយាត់គរអានអល់ឡោះហាមលូត្រាតែស្រ្តីទៅមានប្តីសិនអញ្ចឹងអ្នកខ្លះប្តីទី1របស់គាត់នេះប្តីដើមរបស់គាត់នឹងតែចាស់ដើម្បីឲ្យគាត់បានទទួលប្រពន្ធរបស់គាត់វិញអញ្ចឹងរៀបចំគម្រងមួយឲ្យប្រពន្ធរបស់គាត់នឹងត្រូវមានគ្រួសារសិនដើម្បីឲ្យដូចអ្វីដែលអល់ឡោះជាម្ចាស់បេចែបប្រាអញ្ចឹងគាត់រៀបគម្រងទាំងអស់នេះដើម្បីឲ្យបរោះអាម្នះឬក៏ទៅមានការចរចាជាមួយបរោះណាម៉្នះដើម្បីឲ្យមករៀបការជាមួយគាត់នូវប្រពន្ធរបស់គាត់ហើយបន្តមក អ្នកខ្លះរហូតដល់ដាក់លក្ខខណ្ឌថាគុំអោយដេកជាមួយពុនគាត់មានន័យថាห้ามការរួមសង្ខัគណាន់ផលាហារៀបការឥយ៉ាប់ក៏វល់ត្រឹមទៅហើយបន្តមកតលាវិចាស់សួរថារូបភាពនេះគឺច្បាប់សាសនាអ៊ីស្លាមបានអនុញ្ញាតដែរឬក៏អត់ប្រសិនបើរូបភាពនេះគម្រោងរបស់គាត់ធ្វើរបៀបនេះគឺច្បាប់សាសនាអ៊ីស្លាមមិនត្រូវបានអនុញ្ញាតទេដោយយោងតាម حديث របស់រ៉ាស៊ូល ুল্লাহ ស្រឡាស្រឡាមយើងមើលរូបភាពរបស់វាវាធ្លាប់កើតមានសម័យនប៊ីយើងមហាម៉ាត់ស្រឡាម យើងមើលហាឌីសរបស់រ៉ាស៊ូលរបស់អល់ឡោះហេសសលឡោះអាឡៃសសលឡោះលោកបានបញ្ជាក់នៅក្នុងហាឌីសមួយដែលនាំមកដោយសិទីអៃសាហើយដែលសិទីអៃសានេះគឺអូរវ៉ាសបេនទីស៊ូវៃនេះគាត់បានលឺលឺសិទីអៃសារ៉ាឌីយ៉ាអល់ឡោះអាន់ហាតែជាប្រពន្ធរបស់នប៊ីយឿងមូហាម៉ាត់ឌុនសសលឡោះដែលលោកបានបន្ទួលពលធម្មននេះហើយបានប្រាប់ទៅអូរវ៉ាសបេនអ៊ូសូវៃថាមានស្ត្រីមានប្រពន្ធរបស់ sahabat menah ឈ្មោះ Rifa'ah al-Quradhi ចឹងប្រពន្ធរបស់ Rifa'ah នេះបានមកជុំនព្វាយយើងមូហាំម៉ាត់ទុនសសាឡាមឲ្យបាននិយាយប្រាប់នព្វាយយើងថាអោរ៉ាស៊ូលរបស់ពិតប្រកពន្ធណាស់ Rifa'ah ប្រយោគគាត់ទី1នេះបានតលាក់ខ្ញុំឲ្យឲ្យតលាក់នេះតរហូតដល់តលាក់3ដែលមិនអាចយើងជួបជុំគ្នាវិញបានហើយខ្ញុំក៏បាននិកា រៀបការទៀតបន្ទាប់ពីអឺរីហ្វាគឺខ្ញុំបានរៀបការជាមួយអាប់ឌុលរ៉ហម៉ានអ៊ីបនូ Zubayr ហើយអាប់ឌុលរ៉ហម៉ានអ៊ីបនូ Zubayr ជាប្តីទី2របស់ខ្ញុំនេះគឺគាត់មានសិ្វាតមួយគឺហៅថាអឺគាត់មិនមានកម្លាំងពល ang គ្រប់គ្រាន់ហើយគេហៅថាមិនអាចរួមសង្វាស់ជាមួយខ្ញុំបានរហូតដល់គាត់ប្រើប្រាប់ நப ីយើងមូហាម៉ាត់សាឡាមថាអឺ ទន់ដូចជាកណាត់ចុងកណាត់ចឹងសំដៅទៅលើថាអវយវៈរបស់គាត់នឹងមិនអាចរួមសង្វាក់ជាមួយនឹងគាត់បានតែជាប្រពន្ធពេលនោះនបីយើងមូហាម៉ាត់ស្សលឡាមលោកយល់លោកក៏បានសុខថាតើល َعَلَّكِ تُرِيدِينَ أَن تَرْجِعِي إِلَى رِفَاعَةَ អញ្ចឹងមានន័យថានែឯងប្រហែលជាចង់ងាកវិលវិលទៅរករិហ្វាអា h ដែលជាប្តីទី1របស់អ្នកវិញហើយឬ ឡ so ាណាប៊ីឆ្ល lãi ថាអត់បានទេហាត់តាតយ៉ា៎៎គូហាត់តាយ៉ា៎៎កោឧសៃឡតាគីវតា៎គីឧសៃឡតោ។ដឹកខានអ្នកឯងមិនអាចធ្វើជួបប្តីរបស់អ្នកបានទេលូត្រាតែអ្នកឬលូត្រាតែប្តីរបស់អ្នកក្រៅអាប់ឌុលរហម៉ាននេះបានភ្លូករស់ជាតិអ្នកសិនហើយអ្នកក៏បានភ្លូករស់ជាតិប្តីរបស់អ្នកគឺអាប់ឌុលរហម៉ាននេះសិនអញ្ចឹងមានន័យថាលូត្រាតែអ្នកតាំងពីការឡើនឹងការរួមសង្ឃគ្នាសិនបាន ការលើនឹងការតុលាក់លេងអ្នកនេះទៅហើយបានអាចវិលទៅជួបប្តីប្តីដើមបើសិនជាចង់គឺៀបការឡើងវិញបានចឹងហើយទេនេះមានបច្ច័យនៅក្នុងគីតាបូខារីនិងមូស្លីមអ៊ីម៉ាមណាវាវីតាលីកបានពុរនីនៅក្នុងហាឌីសនេះថាហើយទេនេះគឺបង្ហាយប្រាប់ថាស្រ្តីដែលតុលាក់បៃហៃត្រូវបានប្តីតុលាក់បៃហៃនោះគឺគាត់មិនអាចហាឡលសម្រាប់អ្នកដែលតុលាក់គាត់បានទេលុះត្រាតែគាត់អាចៀបការជាមួយនឹងប្តីផ្សេងមួយទៀតសិន ហើយរួមសង្ខាជាមួយគ្នាបន្ទាប់មកគឺបែបនេះមានន័យថាតឡាក់នេះតាមលក្ខណៈធម្មជាតិมันមានគម្រោងអីទេនោះហើយរហូតដល់ផុត Edison បានអាចទៅរៀបការជាមួយនឹងប្តីទី1របស់គាត់វិញបានលោកបានបន្តទៀតថាប្រសិនបើក្រាន់តែកតនិកាសបរោះក្រោយនេះណាក្រាន់តែអេហ្ស៊ីបកបុលជាមួយនឹងស្រីនឹងគឺมันហាឡលសម្រាប់ប្តីទី1ទេ មានន័យថាគ្រាន់តែរៀបគម្រោងដោយនិយាយខាងដើមមិញថាឲ្យអ៊ីយ៉ិបកុំពុលទៅទទួលយកទៅនិកាសត្រឹមទៅហើយប៉ុន្តែຫານដេកនៅជាមួយប្រពន្ធរបស់គាត់បើរៀបគម្រោងរបៀបនេះគឺដាច់ខាត់អស់បានទេអ៊ីម៉ាមណាវាវីបានលើកឡើងថានេះគឺជាកាជីមៀអ៊ុលលាម៉ាប៊ីនសាហាបាបតាប៊ីអ៊ីននេះគឺជាតាសណាក់រូបអ៊ុលលាម៉ារូបសាហាបាហើយនិងតាប៊ីអ៊ីនហើយនិងអ្នកដែលបន្តបន្ទាប់ពីនោះក៏យល់ឃើញថាច្បាប់គឺត្រូវតែអនុវត្តដូចនេះឯង ដោយយោងតាមព្រះសាសរបស់នព្វីយើងមូហាំម៉ាត់សលឡាមដែលបញ្ញាញប្រាប់អំពីអ្នកដែលចូលទៅដោះស្រាយវិបត្តិនេះហើយនឹងអ្នកដែលគេដោះស្រាយវិបត្តិនឹងអោយនេះសម្ដៅទៅលើបរិបទទី២ហើយនឹងប្ដីដើមរបស់គាត់នេះគឺសិតតែជាអ្នកដែលត្រូវទទួលលក្ខណៈពីអល់ឡោះទាំងអស់។នព្វីយើងមូហាំម៉ាត់សលឡាមលោកបានមានព្រះសាសថាឡាអានអល់ឡោះអល់មូហលលាវ៉លមូហលឡាឡោះ។នៅក្នុងគម្ពីរអបុដាវ ूद ហើយសាហះអល់បាឌីរ៉ហីម َهُ ម ুল্লাহ ជាមីអា நப ីបានមកចេះថាអល់ឡោះបានដាក់លាណាត់ទៅលើអ្នកដែលចូលទៅរោគដំណោះស្រ ாய் ឲ្យគេហើយនឹងអ្នកដែលត្រូវគេរោគដំណោះស្រ ாய் ឲ្យដោយមានក ਾਇ កភិភៈនេះអានេះគឺដាក់លាណាត់ចឹងអ្នកណាជាអ្នកដែលចូលទៅរោគដំណោះស្រ ாய் ឲ្យសម្រាប់ប្រជាពលរដ្ឋដែលលែងលះអ្នកតលាទី3ហ្នឹងគឺបរោះទី2ដែលត្រូវគេដែលត្រូវចូលខ្លួនទៅដោះស្រ ாய் ដើម្បីឲ្យស្រ្តីនេះคลายទៅជា ប្រពន្ធស្រត់ក្រាប់របស់បរិះទី1វិញប្រិយដើមវិញអ្នកនេះគឺទទួលបានលក្ខណៈទាំងពីរទាំងអ្នកដែលចូលទៅដោះស្រ ாய் ហើយនិងអ្នកដែលត្រូវគេដោះស្រ ாய் ឲ្យបើមិននិយាយយើងរៀបគំរងដូចនេះគឺដៃខាត់អត់បានទេនប៊ីយើងក៏បានបញ្ជាក់នៅក្នុងហាឌីសមួយទៀតថាអំពីអូកបាអ៊ីបនុអាមីររ៉ាឌីយ៉ាឡ ্লাহ វ៉ាន់ហូក៏ថាអានននប៊ីយ៍សលឡាឡោះអាឡៃវ៉ាសលឡាមកូលាអាឡាអ៊ុកបិរុកុំបិតតៃសមូស្តអាអរកូលូបាឡាយ៉ារ៉ាស៊ូលឡោះ قال هو محلل لعن الله المحلل والمحلل له ذكر كتاب ابن باجاح وصححه شيخ البندى رحمه الله نبي យើងមូហាម៉ាត់សាឡាមពេលប្រសាសថាតើខ្ញុំនឹងខ្ញុំត្រូវប្រាប់ពូអ្នកទាំងអស់គ្នាអំពីពពែឈ្មោះដែលត្រូវគេជួលដែរឬក៏អត់ពេលនោះសាហ្វាថារ៉ាស៊ូលរបស់អល់ឡោះប្រាប់ពលណែយ៉ារ៉ាស៊ូល ពេលរសរបស់មានប្រសាទថានោះគឺជាអ្នកដែលចូលទៅដោះស្រាយវិបត្តិរបស់គ្រួសារដែលរបស់ស្រ្តីដែលប្តីលែងអ្នក៣ដងលឺទី៣ហើយហើយចូលទៅដោះស្រាយមានសម្ដៅទៅលើថាបរោះដែលស្គប់ចិត្តរៀបការជាមួយនឹងស្រ្តីនឹងដើម្បីឲ្យកំរួមសង្ខជាមួយគេដោយមានលក្ខខណ្ឌជាងណាដើម្បីតឡាក់វិញនឹងបរោះនឹងគេឲ្យឈ្មោះថាណាប៊ីថាគឺជាសัตว์ពពេឈ្មោលដែលត្រូវគេគេជួនឃើញទេហ្នឹង ចឹងនពីបានបន្តថាឡាអានុលឡោះអល់មូហលលានិងអល់មូហលលល َهُ គឺអល់ឡោះបានដាក់លាណាត់ទាំងអ្នកដែលចូលទៅរកដំណក់ស្អាយអីគេហ្នឹងហើយនិងអ្នកដែលត្រូវជារកដំណក់ស្អាយអោយគឺសិតតែទទួលបានលាណាត់ពីអល់ឡោះសុបហានាទាំងអស់ចឹងនៅក្នុងហេតុនេះនរ៉ូលឡោះសុលលាមបានប្រៀបធៀបបរោះដែលប្រមទទួលយកការៀបចំនេះដើម្បីឲ្យបានស្រ្តីនៅคล้ายទីជាប្រពន្ធរបស់អ្នក បរិបទទីមួយដែលជាប្តីអតីតកថាប្តីរបស់គេវិញគឺប្រៀបបានដូចជាសត្វបបិសឈ្មោលដែលត្រូវគេជួលតែប៉ុណ្ណោះឯងដូច្នេះយើងសរុបសេចក្តីមកវិញនៅក្នុងមេរៀននេះតើតើនៅបញ្ហាការតលាក់នេះគឺតលាក់៣កានឡើងហើយគឺធ្ងន់ធ្ងរណាស់មិនមែនជារឿងមួយស្រាលទេអញ្ចឹងដូច្នេះតើតលាក់1តលាក់2ដែលយើងនឹងអាចវិលទៅជួបប្រពន្ធយើងវិញបានក៏ដោយក៏មិនគ្រប់៣អ្នក musulim <muchas> ធ្វើការខ្វេះប្រហែលដែរចំពោះបញ្ហានេះពីព្រោះកាលណាយើងតលាក់មួយហើយមកជីវិតវាចប់មួយហើយ ចឹងប្រសិនបើវាកើតឡើងជាប្រចាំมันយូរទេដល់ដំណាក់កាលទី3តរៈទី3ដែលយើងមិនអាចរំដាស់ស្រាយបានហើយមនុស្សមានវិបត្តច្រើនណាស់ចំពោះមេសអាឡាស់នេះចំពោះមេសអាឡាស់នៃការលេងលាក់នេះពេលដែលខឹងអ្វីៗក៏កើតឡើងប៉ុន្តែពេលដែលស្ងប់អារម្មណ៍នឹកឃើញពីអឺសុភមង្គលរបស់ខ្លួននឹកឃើញពីអនុសាវរីយ៍ដែលយើងបានសាងរៀបប្តីប្រពន្ធនឹងគ្នានឹងអញ្ចឹងចង់ជួបគ្នាវិញអញ្ចឹងប្រសិនបើយើងគ្មានឱកាស តាមលក្ខណៈច្បាប់នៃការកំណត់ឲ្យនោះទេគឺដាច់ខាតយល់មន័យជួគគ្នាវិញបានទេដូច្នេះសុំឲ្យពុទ្ធមូស្លាមទាំងអស់គឺមានការប្រុងប្រយ័ត្នចំពោះមសសាឡារឿងតលាក់នេះប្រសិនបើមិនចាំបាច់ទេគឺកុំប្រើភាសានេះឲ្យសោះការតលាក់ក្តីប្រើភាសាតលាក់ភាសាលេងលះគ្នាក្តីឬក៏ទៅបដិបត្តិមេដៃព្រមលេងលះគ្នានៅតាមអញ្ញាធមដែលរឹកដំណោះស្រ័យអានេះសុទ្ធតែជាបញ្ហានៃការកើតឡើងតលាក់ទាំងអស់ ណាស់អញ្ចឹងនេះជាការដាស់เตือนលិនដាស់เตือนខ្លួនឯងក៏ដោយជាពួកមួយឥស្លាមទាំងអស់ថាឆ្លប់ជួបបញ្ហាទាំងអស់នេះគឺច្រើនណាស់ដែលកើតឡើងដល់តែពេលចង់ជួបគ្នាវិញអ្នកខ្លះបង្កើតដល់ការភូតកុហកថាពេលនេះលិនអតឡាទេលិនវិញចេះវិញចុះដើម្បីចង់ជួបគ្នាវិញអញ្ចឹងទាំងអស់នេះគឺស្ថិតនៅលើអ្នកទាំងពីរជាអ្នកដែលបង្ហាញអំពីរឿងពិតហូកុំកាត់ទៅតាមក្រោយ ពីព្រោះថាបើអ្នកទាំងគ្នាក៏ខកហើយវាដល់ដំណាក់ការដែលអ្នកមិនអាចជួបគ្នាបានតែអ្នកក៏ខកដើម្បីបានជួបគ្នាអ្នកត្រូវប្រជុំនឹងការទូសារនេះជារឿងរហូតព្រោះស្រ្តីនោះមិនមែនជាប្រពន្ធរបស់យើងហើយយើងបែរទៅជាថាជាប្រពន្ធរបស់យើងហើយប្តីនោះមិនមែនជាប្តីរបស់យើងហើយបែរទៅជាថាប្តីរបស់យើងយើងបន្តរស់នៅជាមួយគ្នាគឺហាក់បីដូចជាឬក៏រូបភាពវិសីណាជារឿងរហូតតែម្ដង ចឹងទាំងអស់នេះគឺជាការដាស់តឿនរំលឹកថាយើងគួរតែមានការប្រុងប្រយ័ត្នមុននឹងការកើតអ្វីមួយដែលយើងមិនហើយរត់តំណក់ស្រ័យបានយើងសូមទៅអល់ឡោះហូស៊ុបហានតាដាជាម្ចាស់ដើម្បីឲ្យយើងទាំងអស់គ្នាជាអ្នកដែលមានជំនឿជឿអល់ឡោះជាម្ចាស់ហើយជាអ្នកប្រកាន់យកនឹងចង់បានសុភមង្គលដែលអល់ឡោះជាម្ចាស់បានកំណត់មកនោះគឺសូមឲ្យយើងខ្ញុំជិះឆ្ងាយអពីរូបភាពដែលបណ្ដាលឲ្យរោគតំណក់ស្រ័យបានហើយសូមអល់ឡោះជាម្ចាស់ផ្ដល់នូវការស ਬਰ ដល់ក្រុមគរសាគ្រប់គ្រប់រូបដើម្បីកុំឲ្យកាត់ឡើក្នុងការងាដែលតើតើនៅបញ្ហាផលនេះដែលវាជាបញ្ហាដែលមិនអាចរួមតนาะស្រាយប្រសិនបើវាដល់កម្រិតដែលច្បាស់បានកំណត់ឲ្យនោះហើយសូមឲ្យនប៊ីយិនាមូហាម៉ាឌីវ៉ាអាលីវ៉ាស៉ាបេជមៃនសាឡាមអាឡៃគុមវ៉ារ៉ហម៉ាតុលឡាហ៊ីតាអាឡាវ៉ាបារកា